got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine. ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងសិក្សាមេរៀនភាសាអង់គ្លេសជាបន្តទៀតហើយវីដេអូនេះជាផ្នែកទី1បាទដែលយើងនិយាយអំពី common adjectives and their synonyms បាទអញ្ចឹងខ្ញុំនឹងលើកឡើងពី adjective មួយចំនួនដែលយើងត្រូវប្រើសាមញ្ញធម្មតាដែលយើងត្រូវប្រើហើយនឹង synonyms យើងប្រែថាពាក្យដែលមានន័យដូចបាទពាក្យដែលមានន័យដូចជាមួយនឹង adjective មួយចំនួននោះបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមទៅមើលតែម្ដងបាទអញ្ចឹង adjective ហើយនឹង synonym ដែល adjective ពណ៌ក្រហមនេះហើយ synonym នៅទីនេះបាទអញ្ចឹងបងប្អូនជាថ្មីម្ដងទៀតគឺ synonyms មានន័យថាពាក្យដែលមានន័យដូចបាទពាក្យដែលមានន័យដូចគ្នាតោះ big បាទអញ្ចឹង big synonym គឺ large បាទ large big វាជា synonym ជាមួយនឹង large យើងប្រើថាធំបាទនៅក្នុងភាសាខ្មែរយើងបាទ big synonym គឺ large ហើយ synonym របស់ large គឺ big បាទអញ្ចឹងវាជា adjective ដូចគ្នាទេ big ហើយនឹង large បាទអញ្ចឹងសំឡេងហើយនឹងការសរសេរគឺខុសគ្នាប៉ុន្តែន័យគឺដូចគ្នាបាទធំបាទមួយទៀតគឺ blank បាទ blank ហើយជា synonym ជាមួយនឹង empty បាទ empty ដែលយើងប្រែថាទទេបាទអត់មានបាទទទេស្អាត blank empty បាទហើយយើងទៅមើលពាក្យមួយទៀតគឺ broad បាទ broad ជាមួយនឹង wide បាទ broad wide បាទហើយយើងប្រែថាទូលាយបាទ broad wide ទូលាយអូខេយើងមានពាក្យមួយទៀតគឺ center បាទ center ជាមួយនឹង middle បាទ center synonym របស់វាគឺ middle ដែលយើងប្រើថានៅកណ្ដាលបាទនៅកណ្ដាល center middle បាទពាក្យមួយទៀតគឺ cunning បាទ cunning ហើយនឹង clever cunning clever យើងប្រើថាឆ្លាតបាទឆ្លាតយើង cunning ក៏ឆ្លាត clever ក៏ឆ្លាតវាជាពាក្យដែលមានន័យដូចគ្នាគ្រាន់តែថាយើងអានហើយនឹងសរសេរខុសគ្នាបាទអញ្ចឹងបងប្អូនយើងអានសារដើមទាំងអស់គ្នា big large ប្រែថាធំ blank empty ប្រែថាទទេ broad wide ទូលាយបាទ center middle នៅកណ្ដាលបាទ cunning clever ប្រែថាឆ្លាតបាទអូខេអញ្ចឹងនេះជាផ្នែកទី1វិញបងប្អូនតាមដានទៅផ្នែកទី2ជាមួយខ្ញុំបាទអញ្ចឹងយើងបានសិក្សា5បាទ5គូហើយស្មើនឹង10ពាក្យបាទនៅក្នុងផ្នែកទី1នេះចឹងបងប្អូនអាចកត់ចំណាំបាទហើយអាចយកទៅប្រើប្រាស់នៅពាក្យទាំងអស់នេះបាទឥឡូវយើងចូលទៅផ្នែកទី2តែមុននឹងចូលផ្នែកទី2ខ្ញុំសូមឲ្យបងប្អូនដែលមិនទាន់ Subscribe Channel របស់ខ្ញុំចុចប៊ូតុង Subscribe ហើយដាក់រូបកណ្ដឹងបាទ
បងប្អូនអាច like ហើយនឹង share វីដេអូនេះទៅឲ្យបងប្អូនមិត្តភ័ក្តិដើម្បីឲ្យគាត់បានសិក្សាស្វែងយល់ដូចគ្នាបាទតែអញ្ចឹងយើងបន្តទៅផ្នែកទី2បាទអូសំទោសនៅមានមួយគូទៀតគឺ dangerous ហើយនឹង risky បាទ dangerous risky dangerous risky ដែលយើងប្រើថាដែលមានគ្រោះថ្នាក់ណាដែលពោពេញទៅដោយគ្រោះថ្នាក់គេអញ្ចឹងយើងបន្តទៅផ្នែកទី2បាទផ្នែកទី2យើងសិក្សាពាក្យfalse បាទ false វាជា synonym របស់ untrue បាទ false untrue ដែលយើងប្រើថាមិនពិតឬក៏คล้ายបាទ false untrue មិនពិតឬក៏คล้ายបន្តទៀតយើងមានពាក្យ glad ហើយនឹង happy បាទ glad ហើយនឹង happy glad ហើយនឹង happy នេះយើងប្រើថារីករាយបាទហើយពាក្យពីរហ្នឹងគឺន័យដូចគ្នាប្រើដូចគ្នា glad happy yeah today I'm glad to see you I'm happy to see you ដូចគ្នាបាទយើងមើលមួយគូទៀតគឺ hard ហើយនឹង difficult hard difficult ដែលយើងប្រើថាលំបាកបាទ hard difficult លំបាកបាទអញ្ចឹងយើងសិក្សាមួយគូទៀត high ហើយនឹង tall បាទ high tall ដែលយើងប្រើថាខ្ពស់បាទប្រើថាខ្ពស់ high តែយូរទូទៅ high នេះគឺយើងប្រើជាមួយនឹងតាកម្ពស់ហើយ tall យើងនិយាយថា tall building បាទ tall building យើងមើលមួយគូទៀតគឺ huge បាទ huge ហើយ enormous បាទ huge ហើយនឹង enormous ដែលយើងប្រែថាធំសម្បើមបាទអញ្ចឹង big ហើយនឹង large មិញយើងប្រែថាធំបាទប៉ុន្តែ huge ហើយនឹង enormous គឺយើងប្រែថាធំសម្បើមណាធំខ្លាំងក៏ធំមហិមាបាទ huge enormous បាទមួយគូទៀតគឺ intelligent បាទ intelligent ជាមួយនឹង clever បាទ intelligent ជាមួយនឹង clever យើងប្រែថាឆ្លាតបាទអញ្ចឹងបងប្អូនយើងអានពាក្យសារដើមទាំងអស់គ្នាគឺ false untrue glad happy hard difficult high tall huge enormous intelligent clever ឡងទៀត false untrue glad happy hard difficult high tall huge enormous intelligent clever បាទអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញបងប្អូនតែផ្នែកទី1ហើយនិងទី2ទេបាទនៅផ្នែកទី3ទី4ហើយនិងទី5ទៀតខ្ញុំនឹងដាក់ចូលទៅក្នុងវីដេអូបន្ទាប់បាទអ
ចឹងបងប្អូនកុំភ្លេចរងចាំទស្សនាវីដេអូបន្ទាប់សម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណឹងជូនពរបងប្អូនសុខភាពល្អហើយកុំភ្លេច Subscribe Channel របស់ខ្ញុំដើម្បីទទួលបានមេរៀនថ្មីជាបន្តបន្ទាប់ហើយ Like Share វីដេអូនេះទៅកាន់បងប្អូនមិត្តភ័ក្តិកុំភ្លេច Comment នៅពាក្យពេចន៍ដែលបងប្អូនចង់បន្ថែមឬក៏មានសំណូមពរអីផ្សេងបាទអរគុណច្រើនបងប្អូនជម្រាបលាជួបគ្នានៅក្នុងវីដេអូបន្ទាប់បាទ Got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine